ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអាល់រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់អណេះវិញក៏បានជំរុញឲ្យមន្ទីររៀបចំដែនដីរាជធានីខេត្តទាំងអស់ត្រូវបង្កើនការយកចិត្តទុកដាក់និងការចុះបញ្ជីអាគារសហកម្មសិទ្ធិដីធ្លីដែលនៅសេសសល់ជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សផងដែរ ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអាល់រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានមានប្រសាសន៍ថាមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់នៅសូរិយាដីតាមបណ្ដារាជធានីខេត្តត្រូវពិនិត្យលទ្ធភាពដើម្បីរៀបចំចុះបញ្ជីអាគារសហកម្មសិទ្ធិនិងពន្លឿនការចុះបញ្ជីដីធ្លីដែលនៅសេសសល់ជូនប្រជាពលរដ្ឋដែលជាតម្លៃនៃទុនវិនិយោគជាមួយគ្នានេះត្រូវគិតគូរបញ្ចូលសេវាសាធារណៈចាំបាច់ របស់ច្រកចេញចូលតែមួយជាបណ្ដាបណ្ដាទៅក្នុងប្រព័ន្ធឌីជីថលដើម្បីឲ្យប្រជាពលរដ្ឋទទួលបានសេវាលឿនរហ័សនិងជឿទុកចិត្តបានឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាចំពោះកិច្ចការរៀបចំនគររូបនីយកម្មនៅខេត្តសៀមរាបត្រូវពិនិត្យមើលការរៀបចំក្រុងឲ្យបានឆ្លើយតបទៅនឹងពលសេដ្ឋកិច្ចនៃវប្បធម៌និងទេសចរដែលជាខឿនទ្រទ្រង់សេដ្ឋកិច្ចរបស់ខេត្តនិងគិតគូរយ៉ាងណា អល្បជាជនអាចរស់នៅបានសុខដុមរមនាទទួលផ្លែផ្កាពីការពីផែនការរៀបចំក្រុងមួយនេះការលើកឡើងរបស់ឯកឧត្តមសាយសំអាល់អបនាយករដ្ឋមន្ត្រីធ្វើឡើងនៅព្រឹកថ្ងៃទី 7 ខែកញ្ញា 2023 នៅក្នុងកិច្ចប្រជុំជីវភាពរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីពិនិត្យនិងវិដំឡៃវឌ្ឍនភាពការងារនិងទិសដៅអនុវត្តការងារបន្តរបស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់សូរិយាដី ខេត្តសៀមរាបផងដែរហើយកន្លងទៅប្រជាពលរដ្ឋក៏រអ៊ូរទាំរឿងផ្ទៃឈ្មោះផ្ទៃកម្មសិទ្ធិអីជាដើមប៉ុន្តែឥឡូវនេះគឺមានការផ្លាស់ប្ដូរច្រើនតាមរយៈនៃការចុះធ្វើអធិការកិច្ចក៏ដូចជាចុះរៀបចំប្រព័ន្ធដីធ្លីការចុះបញ្ជីជាលក្ខណៈប្រព័ន្ធជាដើមនោះគឺដើរតួនាទីសំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋមានភាពកក់ក្ដៅបើណាបើព្រមដីមិនទាន់មានភាពកក់ក្ដៅប្លង់នៅទុនរលោយមិនរឹងនោះគឺថា បងប្អូនប្រជាពលរដ្ឋគឺមានលក្ខណៈលំបាកក្នុងការប្រើប្រាស់ហើយក៏ងាយនឹងកើតមានចំនួនផងដែរហើយចំនួនដីធ្លីតាមរយៈចំនួនរវាងក្រុមហ៊ុននិងប្រជាពលរដ្ឋឥឡូវនេះគឺមិនសូវជាមាននោះទេក៏ប៉ុន្តែចំនួនព្រំដីរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋនៅតែបន្តកើតមានហើយកន្លងទៅនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាក៏លើកទឹកចិត្តឲ្យមានការដោះស្រាយក្រៅប្រព័ន្ធតុលាការឲ្យបានពីព្រោះកាលណាបើចូលទៅតុលាការវាតែងតែ
បញ្ជីប្រព័ន្ធទៅក្នុងប្រព័ន្ធជាដើមនោះគឺមានទួនាទីសំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋយកទៅប្រើប្រាស់ដោយត្រឹមត្រូវហើយជាពិសេសគឺអាចដើម្បីបង្កើតនិងពង្រីកអាជីវកម្មរបស់ខ្លួនផងដែរចាអរគុណប្រិយមិត្តរដ្ឋស្គាល់ជនជាទីគោរពនិងជាទីមេត្រីគណៈពេលនេះពីការពិធីអនុញ្ញាតសម្រាប់បន្តិចសិន